Hello សួស្តីអ្នកគ្នាមើលជួបគ្នាបានថាជាមួយខ្ញុំ DK ដែរថ្ងៃនេះគឺយើងនឹងរៀននៅរៀនម៉ាស៊ីនកុំព្យូទ័រទាំងអស់គ្នាដោយ Game PC Building Simulator ព្រោះខ្ញុំឃើញអ្នកគ្នាចូលចិត្តអាចនិយាយថាចូលចិត្តនៅវីដេអូដែលថាតាក់ទងមួយការរៀនម៉ាស៊ីនកុំព្យូទ័រហ្នឹងមែនទេព្រោះខ្ញុំធ្លាប់ដូចជាធ្លាប់ធ្វើ vlog ម្ដងការរៀនកុំព្យូទ័ររបស់ខ្ញុំហ្នឹងប៉ុន្តែអ្នកគ្នាចង់ឃើញ detail ទៀតចង់ដឹងថាការរៀនដាក់ CPU ចូលយ៉ាងម៉េចមុនយើងរៀនបានកុំព្យូទ័រមួយហ្នឹងតើយើងរៀនពីដំណាក់កាលណាដំណាក់កាលទៅខ្លះចឹងថ្ងៃនេះគឺយើងនឹងរៀនរៀបទាំងអស់គ្នាតាំងពីដើមដល់ចប់ហ្មងចឹងโอเคយើងចូលទៅទាំងអស់គ្នាអីយ៉ាអានេះគឺកន្លែងຕົកដែលថាយើងរៀបໄວ້ចឹងអានេះគឺបន្ទប់របស់យើងនេះឃើញហ្នឹងសាក់តកុំព្យូទ័ររៀបໄວ້មានខេសច្រើនមែនតើខេសដែលយើងត្រូវរៀបហ្នឹងប៉ុន្តែអានេះគឺវាមាន missing part ទៀតហើយយើងមើលមកខាងនេះសិនអីយ៉ាអូអានេះខេស NZATS C40 Elite ដែលទី1ដែលយើងត្រូវធ្វើដែលថាយើងទិញកុំព្យូទ័រមកមុនដំបូងហ្នឹងគឺយើងខេសចឹងទី1យើងត្រូវបើកខេសសិនដោយបើកខេសយើងត្រូវដកខ្ចៅវានៅគៀងៗនេះសិនគេយើងត្រូវដកខ្ចៅនឹងចេញសិនព្រោះតែយើងដកខ្ចៅចេញទេគឺអត់បានទេហើយបន្ទាប់មកក៏យើងយក panel នឹងយកទៅទុកមកកន្លែងអញ្ចឹងចូលដល់ part ទី2គឺដល់ part ដែលយើងត្រូវ install ហើយអញ្ចឹង install យើងត្រូវទិញ tool មកអញ្ចឹង tool ដែលយើងមានទី1គឺ thermal paste អានេះគឺទឹកសម្រាប់ដាក់នៅលើ CPU ដើម្បីមួយនឹងដែកត្រជាក់ដែកអីឬក៏ AIO ហើយទី2គឺ graphic card ដែលអ្នកគ្នាស្គាល់ថា VGA អាហ្នឹងគឺសម្រាប់ដាក់ power សម្រាប់យើងលេង game ក៏ដូចជា rendering កាត់តធ្វើអីផ្សេងគឺច្រើនមែនទែនបន្ទាប់មកគឺ CPU ដូចជាគ្រួក្បាលអញ្ចឹងដែរនេះគឺវាមាន Ryzen វាមាន Intel អញ្ចឹង CPU មានច្រើនមែនទែនអីក៏ដូចជាមាន motherboard ដែរនេះឃើញមាន motherboard មានស្រីពួក MSI ស្រីពួក Gigabyte Motorola និយាយទៅច្រើនមែនទែនអញ្ចឹងទី1ខ្ញុំគិតថាយើងត្រូវដាក់ motherboard ចូលមុនយើងត្រូវរៀបខ្ចៅចូលសិនព្រោះថាមុននឹងដាក់ motherboard ចូលខែបានគឺយើងត្រូវមូលខ្ចៅចូលសិនដែលខ្ចៅសម្រាប់ចាប់មួយ motherboard ហ្នឹងណាអញ្ចឹងយើងត្រូវចាប់សិនប៉ុន្តែបើសិនជាប្រសេសមែនទែនគឺយើងរៀប motherboard មួយ CPU មួយ fan ហ្នឹងគឺយើងដាក់នៅខាងក្រៅហ្មងប៉ុន្តែនេះយើងដាក់នៅខាងក្នុងទាំងអស់សិនដើម្បីឲ្យវាមានភាពងាយស្រួលបន្ទាប់មកក៏យើងត្រូវមូលខ្ចៅដើម្បីដាក់ជាប់ឲ្យ motherboard ហ្នឹងអឹបជាប់មួយខែដើម្បីឲ្យវាអង្គើកុំឲ្យអង្គីអង្គើអង្គីអីកុំឲ្យធ្លាក់ចុះអីអញ្ចឹងយើងត្រូវចាប់វាជាប់សិនអីយ៉ាអញ្ចឹងអូខេការ install motherboard របស់យើងគឺបាន complete ហើយអញ្ចឹងតមកទៀតគឺយើងត្រូវការ install នៅ CPU អញ្ចឹងមុននឹង install CPU បានគឺយើងត្រូវបើកនៅ CPU seal នេះសិនបន្ទាប់មកទៀតគឺយើងអាចត្រូវរក CPU សិននេះគឺ CPU ដែលយើងអាចរកបានព្រោះថា board Z170 ហ្នឹងគឺវាដាក់មួយហ្នឹង CPU សេរីពួក 630 ដូចជា i5 6400 i5 6500 ឬក៏ i7 700អញ្ចឹងក្នុងករណីរបស់យើងនេះគឺយើងដាក់មួយហ្នឹង i7 600ចុះអូខេអាយ៉ាកាប់សេរីកាប់សេរីហ្មងអញ្ចឹងបន្តមកទៀតយើងដាក់នៅ thermal paste ដែល thermal paste នេះគឺវាមានអានេះគឺរបស់ពួក cooler master ហើយក៏មាន compress AO អានេះមានតែមួយប្រភេទទេ thermal paste អញ្ចឹងយើងប្រើ thermal paste នេះទៅគឺយើងអាច apply នៅលើនេះបានព្រោះថាការ apply thermal paste អញ្ចឹងថាយើងការលាបហ្នឹងគឺវាមានច្រើនប្រភេទមាន mode ខ្វែងមាន mode លាបមាត់តំណក់ dot នៅក្តារគឺខ្ញុំដាក់ឯងគឺវាមាត់តំណក់ក្តារនៅក្តារ CPU ហ្មងដែល mode ដែលថារបៀបដែលថាខ្ញុំដាក់ picture គឺខ្ញុំដាក់តែចឹងទេដើម្បីឲ្យវាទៅពេលយើងដៃយើងដាក់ up ទៅគឺវា spread អាទឹកហ្នឹងគឺវា spread ពេញដៃ CPU ហ្នឹងឯងអញ្ចឹងអូខេបន្តមកទៀតគឺយើងត្រូវដាក់ដៃត្រជាក់សម្រាប់ cooling អានេះគឺសត្វតែចង្ហា cooling នេះឃើញហ៎សត្វតែចង្ហា cooling shot ហ្មងប៉ុន្តែយើងដូចជារកដៃត្រជាក់ប៉ុន្តែដៃត្រជាក់ខ្ញុំគិតថា cooling 6700យើងបាច់ប្រើដៃត្រជាក់ធំពេកយើងប្រើស្រីពួក Cryo Rig C7 អញ្ចឹងនិយាយបានថាយើងវានៅ PC ណាដែលថា simple មកល្មមកុំឲ្យលក្ខណៈ extreme ខ្លាំងពេកអញ្ចឹងអូខេយើងដាក់ដៃត្រជាក់នេះចូលសិន Cryo Rig C7 អីយ៉ាអូខេអញ្ចឹងបន្តមកទៀតយើងត្រូវ install RAM អញ្ចឹងយើងចូលដល់ memory ម្ដងRAM យើងប្រើពួក DDR4 ព្រោះថា Z170 វាប្រើ DDR4 អញ្ចឹងយើងអាចប្រើ DDR4 នេះគឺវាមានដូចជាមាន brand ឯគេខ្លះខ្ញុំមើលសិនដូចជាមាន brand Titan brand Team Editan អូខេមាន brand Corsair ទៀតអញ្ចឹងខ្ញុំគិតថាយើងប្រើ brand Corsair ប៉ុន្តែយើងយកត្រឹម 3200Hz ប៉ុន្តែយើងនឹងដាក់ RAM នឹងបានយើងត្រូវបើក slot នៅ slot RAM សិនព្រោះថា slot RAM បើសិនជាយើងអត់បើកទេក៏យើងដាក់ចូលអត់បានដែរចឹងយើងត្រូវបើកវាទាំងសងខាងសិនឃើញហ៎គឺ slot ទី1ហើយនិង slot ទី3ព្រោះថាអាហ្នឹងគឺ slot វាគូគូសេះចឹងហ្មងលេខ1លេខ3បើសិនជាយើងមាន4ដើមយើងដាក់ទាំង4ហ្មងប៉ុន្តែបើសិនជាយើងមាន2ដើមយើងអាចដាក់លេខ1លេខ3ឬក៏លេខ2លេខ4 slot ហ៎ចឹងអានេះគឺវាមានបើកទាំងសងខាងឃើញហ៎
នេះយើងបើកអក្សរខាងហ្នឹងប៉ុន្តែចំពោះ marble class series ពួកថ្មីថ្មីវាគឺកន្លែង slot បើកហ្នឹងគឺយើងបើកតែមួយចម្រៀងបានទេមួយចម្រៀងទីបាច់បើកទេប៉ុន្តែចំពោះ marble series ចាស់ចាស់ដូច series Z170 នេះគឺវាតម្រូវឲ្យបើកទាំងសងខាងអញ្ចឹងអូខេយើងបើកឲ្យចឹងយើងដាក់ចូល RAM ចូលសិនផ្លឹបអូខេ install ចូលផ្លឹបអីយ៉ាអាយនៅមកជាហៀងទៀតព្រោះថា RAM នៅក្នុងកុំព្យូទ័រនេះគឺខ្ញុំ install ទាំងអស់គឺ 6-10G ដើម្បីឲ្យយើងលេងហ្គេម smooth កាត់តវីដេអូក៏ smooth ធ្វើអីក៏ smooth ដែរមើល YouTube ក៏ smooth អាយចំណុចបន្តមកតបទៀតខ្ញុំគិតថាយើងដល់វគ្គដែលថាយើង install នៅ graphic card ព្រោះថា power supply ក៏ខ្ញុំមិនទាន់បាន install ដែរគឺយើងត្រូវ mount នៅកន្លែងនេះទៀតប៉ុន្តែឥឡូវខ្ញុំគិតថាយើង install graphic card មុនចុះព្រោះថាការ build computer បើសិនជាយើង build នៅខាងក្រៅគឺ board នេះគឺយើងរៀបនៅខាងក្រៅមកចាប់មួយ motherboard យកទៅមួយ CPU មួយ RAM ហើយបញ្គេដាក់ចូលមួយ cache ហ្មងប៉ុន្តែនេះដោយសារវារៀបនៅខាងក្នុងជាងយើងរៀបនៅខាងក្នុងមកចាប់ហ្មងអញ្ចឹងមុននឹង install VGA បានអាចនិយាយបានថា graphic card ហ្នឹងគឺយើងត្រូវដកដែកនេះចេញសិនដែរដែកហ្នឹងគឺវាមាន screw វាអូខេយើងដកដែកហ្នឹងហើយអញ្ចឹងយើង install VGA នេះគឺនៅ slot ទី1អញ្ចឹងយើងត្រូវដកមូខ្ចៅនៅ slot ទី1ហ្នឹងចេញហើយព្រោះថា VGA យើងមិនមែន slot ទេ VGA យើង2 slot អញ្ចឹងយើងត្រូវមូខ្ចៅឲ្យបាន2 slot បន្ទាប់មកទៀតយើងរក VGA យកមកដាក់សិនព្រោះ VGA មានច្រើនមែនទែនមានបោះ AMD អានេះ RX 580 សេរីពួក MSI ហើយវាមានពួក NVO មានសេរីពួក R9780 ទីនេះពួកសេរីចាស់នេះមាន10 Ti នេះគឺអានេះបោះ NVIDIA អូមានពួកពណ៌តក្រូចទៀតប៉ុន្តែយើងមើលសិនតើមានប្រែនេះសេងក្រៅពី MSI ឯងអូវាមាន GB Aorus នេះឃើញហ៎ប៉ុន្តែខ្ញុំចង់ដាក់សេរីពួកធំ16អីអូនេះខ្ញុំគិតថាយើងដាក់ធំ EVGA 16ចុះFor the win 2 gaming នេះខ្ញុំគិតថា16នឹងគឺល្មមសម្រាប់មកយើងលេង GTA 5លេងហ្គេមទូចទូចមើល YouTube អីណាបើសិនជាយើងដាក់ដល់18វាហួសកំណត់ពេកអាហ្នឹងសម្រាប់យើងលេង 4K អាហ្នឹងមកយើងត្រូវការធ្វើ Full HD យើងដាក់16បានហើយយើង install VGA card អូប៉ុន្តែមុន install ចូលបានលូត្រាតែយើងបើកកលឹះក្រមនេះសិនតែប៉ុន្តែអូមិនបើកកលឹះវា install ឲ្យចូល auto ដល់នេះអញ្ចឹង install ហើយយើងត្រូវមួខ្ចៅចូលវិញសិនប៉ុន្តែបើមិនបើមែនតែនលូត្រាយើងបើកកលឹះក្រមវាកលឹះ lain ក្រមមួយទៀតនេះដូចជា lain យើង install RAM អញ្ចឹងយើងបើកកលឹះហ្នឹងមួយទៀតមិនយើងដាក់ graphic card នឹងចូលបានណាហើយបន្តមកទៀតអូកន្លែងនេះគឺវាគេបិទឲ្យ auto ហើយអញ្ចឹងដល់វគ្គថាយើងត្រូវ install fan ហើយអញ្ចឹង cache យើងត្រូវការចង្ហាល់ហ្មងយើងមើលសិនតើយើងត្រូវចង់ដាក់ចង្ហាល់ហ្មងអញ្ចឹងខ្ញុំគិតថា cache យើងដាក់ចង្ហាល់4គ្រាប់ចុះមក2ហើយលើនេះ1ក្រោយនេះ1អញ្ចឹងយើង install ចង្ហាល់សិន fan cooling វាមានច្រើន fanយើងមើលខាងលើវាមានបោះខ្វ៉ាសៀហើយវាមានបោះក្រៃអូរិកប៉ុន្តែហ្វេនដែលថាល្អជាងគេមានតែក្រៃអូរិកហើយនិងខ្វ៉ាសៀតែខ្វ៉ាសៀវារៀងថប់ក្រេតអាចនិយាយបានថាបើសិនជាប្រៀបធៀបមួយប្រែទូរស័ព្ទខ្វ៉ាសៀដូច iPhone អីចឹងហីនិយាយទៅ Apple បើក្រៃអូរិកនេះវាដូចជា Samsung ដូច LG អីចឹងអញ្ចឹងមិនថាយើងដាក់ខ្វ៉ាសៀទៅប្រែនេះកាប់កាប់ទីខ្វ៉ាសៀដូចជាមានតែមួយប្រភេទទៀតខ្វ៉ាសៀអញ្ចឹងខ្ញុំគិតថាយើងដាក់ពួកយើងដាក់នេះចឹងវា fan នេះ RGB ទៀតចឹងបានន័យថាវាមាន RGB ទៀតហើយ fan នេះគឺ120 mm ចឹងវាមាន fan សេរីពួក140 mm អាហ្នឹងរៀងធំជាង120ចឹង120នេះខ្ញុំគិតថាប្រហែលជាយើងត្រូវយកដាក់ខាងក្រោយនេះឃើញហ៎គឺយើង install បន្ទាប់មក install ហើយយើងត្រូវមូខ្ចៅចូលវា4គ្រាប់ទៀតបិណ្អាចទប់ជាប់បើមិនចឹងទេគឺចង្ហាហ្នឹង volvo ទៅរបូតធ្លាក់ប៉ះ VGA ខ្ទេចខូចកុំព្យូទ័រអត់ទេអីនឹងចង្ហាខាងលើទៀតចង្ហាខាងលើនេះដូចជា140 mm អញ្ចឹងប៉ុន្តែខ្ញុំសាកដាក់120 mm មួយទៀតសិនអូលើនេះដូចជានិយាយទៅលើនេះយើងដាក់100 install 120 mm ក៏បាន140ក៏បានព្រោះវាចន្លោះវាគឺដាក់បានទាំងពីរហ្មងអញ្ចឹងយើង install 120 mm នៅខាងលើទៀតប៉ុន្តែខែនេះស្អាតមែនតើនេះឃើញគ្រឿងនេះយើងប្រើសអទាំងអស់ទាំង CC ហ្មងទាំង RAM ទាំងដែកតាជែកហើយទាំងចង្ហាហើយនឹងមុននឹង install ចង្ហាខាងមុខនេះបានតតែយើងត្រូវការ remove ដែកអញ្ចឹងបានថាស្ទះខាងមុខនេះចេញសិនអញ្ចឹងយើងត្រូវ remove ស្ទះខាងមុខនេះចេញសិនអូខេអញ្ចឹងឥឡូវយើង remove ស្ទះហើយអញ្ចឹងចូលដល់វគ្គដែលថាយើងត្រូវការដាក់ចង្ហាចូលហើយនេះគឺវាមានស្ទះនេះគឺស្ទះទប់ដីព្រោះថាធម្មតាយើងបើកខ្យល់ចូលបើកខ្យល់ចូលវាតែតែមានដីមកតាមអញ្ចឹងអានេះស្ទះទប់ដីដែលយើងអាចដកលាងបានរយៈពេល2ខែអញ្ចឹងពេលដីច្រើនយើងដកលាងអីចឹងណាចឹងអូខេយើងដកដែកនឹងហើយអញ្ចឹងយើងដល់វគ្គដែលថាយើងដាក់ចង្ហាឡើងចូលទៀតអញ្ចឹងអានេះគឺដូចជាវាប្រើសេរីពួក140មីលីម៉ែត្រប៉ុន្តែដាក់អត់ទាន់កើតទេអ្នកជប់ឬក៏ខ្ញុំត្រូវការ remove ដាក់ filter នេះមកតង់ទៀតមិនវាអាចឲ្យ install ព្រោះថាវាត្រូវការមូលខ្ចៅហ៎អូខេអញ្ចឹងយើង install ចូលសិនខ្ញុំគិតថាដូចជា install បានហើយនេះ
យើងប្រើពួកក្រៃអូរីកមកឃើញឲ្យស្អាតតែពួកក្រៃអូរីកនេះដូចជាសេរីពួក RGB ដូចគ្នាប៉ុន្តែចាំមើលសិនខ្ញុំមិនដូចជាមើលច្បាស់ដែរប្រហែលជាវាអត់ភ្លើងតែមើលទៅដូចជាសេរីពួក RGB ដែរក្រៃអូរីកនេះពួកចង្ហាលសេរីពួកក្រៃក្រៃលើភាគច្រើនគឺវាប្រើ RGBអូប៉ុន្តែអូអានេះធម្មតានេះអត់ RGB ទេប៉ុន្តែអត់អីទេអត់ធម្មតាក៏បានដែរព្រោះធម្មតាអានេះគឺវាពណ៌សអញ្ចឹងវាត្រូវធីមមួយកុងទ័រយ៉ាងណាកុងទ័រយើងសក្រហមខ្មៅប៉ុន្តែមិនមែនតែនគឺយើងអាចបាញ់ដៃនេះទៅជាពណ៌សបានដៃក្រហមនេះដូចកុងទ័រខ្ញុំកាលនេះអ្នកនធ្លាប់មើលអញ្ចឹងគឺខ្ញុំបានបាញ់គ្រឿងខ្លះដូចជាដៃអីខ្លះនោះគឺខ្ញុំបាញ់ពណ៌ខ្មៅកាលខ្ញុំរៀបកុងទ័រអញ្ចឹងដល់វាអត់ថាយើងដាក់ផាតវាចូលវិញជ្រុបដៃនេះគឺយើងថាតែយើងដកទៅមិញបាត់តាណាបាត់ឲ្យឈប់ខ្ញុំមើលសិនអូខេដាក់កុំព្យូទ័រនៅនឹងសិនផាតយើងមិញគឺយើងដកទៅទុកណាបាត់ឲ្យបាត់បាត់អូខេឥឡូវអាផាតដាក់មិញគឺបាត់បាត់ទេអូខេឥឡូវយើង install កាំងនេះហើយអីអញ្ចឹងចូលដល់វគ្គបន្តទៀតគឺយើងចូលដល់ថាវគ្គត្រូវ install power supply អញ្ចឹង power supply គឺយើងត្រូវ install ក្រោយនេះយើងត្រូវដកមួលខ្ចៅចេញសិនបងយើង install power supply បានណាโอเคโอเคដកចេញបានហើយចឹងដល់វាថាយើងត្រូវ install power supply អី power supply ហ្នឹងយើងត្រូវកាត់កុងស្ទ័រយើងប្រើអស់ប្រមាណវ៉ាត់យើងកុំប្រើ power supply ធំពេកព្រោះកុងស្ទ័រយើងពេលខ្លះយើងប្រើ3-400វ៉ាត់យើងដាក់ power supply ដល់1500វ៉ាត់ចឹងមិនថាវាហួសពេកយើងដាក់ power supply ហ្នឹងត្រឹម4-500វ៉ាត់ចឹងដូចកុងស្ទ័រយើងនេះយើងប្រើអស់មើលទៅយើងបូកមើលទាំងអស់គ្នាចំពោះ CPU នេះគឺវាប្រើអស់តែ95វ៉ាត់ទេCPU i7 ហ្នឹងហើយចំពោះ VGA នេះវា120វ៉ាត់ចឹងបូកចូលគ្នាទៅវា200វ៉ាត់200វ៉ាត់បូកទាំង motherboard បូកទាំងចង្ហាលតិចតួចនេះហើយថែម hard disk ទៀតខ្ញុំគិតថាប្រហែលជា300វ៉ាត់អីតិចអត់ដល់300វ៉ាត់ហ្នឹងនិយាយទៅចឹងខ្ញុំគិតថា power supply យើងដាក់ត្រឹម power supply នេះត្រឹម400វ៉ាត់ឬអាចនិយាយបានថាត្រឹម500វ៉ាត់អីល្មមនេះត្រឹម550នេះ silver stone នេះក៏ល្អដែរសេរីពួក power supply សេរីពួក brand ដែរប៉ុន្តែខ្ញុំមើលសិនតើមាន brand ប្រភេទពួកអីផ្សេងអូខ្វាសៀពួកខ្វាសៀអែមែនតើ brand power supply ជាងយើងដាក់សេរីពួកវាមាន power supply វាមានច្រើនប្រភេទអានេះគឺសេរីពួក modular ហើយគឺយើងអាចដោខ្សែសេរីបានណានេះយើងដាក់ត្រឹម550វ៉ាត់ទៅគឺល្មមហើយ power supply យើងអីយ៉ាអូខេចឹងអានេះគឺ cable យើងអាចចាប់ cable បាន cable យើងអាចចាប់ down បានហើយប៉ុន្តែអត់តាន់ទេគឺខ្ញុំត្រូវមួដូចជាខ្ចៅអូខ្ចៅយើងដូចជាត្រូវមួចូលវិញនេះយើងដូចជាមិនមួចូលវិញទេអញ្ចឹងយើង install ដូចជាយើងខ្វះនៅ SSD អាចនិយាយបានថានៅ storage ទៀតយើងត្រូវ install នៅ hard disk ទៀតអញ្ចឹង hard disk យើងអាចដាក់hard disk 4T មកគ្រាប់ទៅ Seagate Barracuda នេះក៏ល្អដែរគឺយើងដាក់ hard disk ប៉ុន្តែអូខេ S340 Elite នេះគឺ hard disk ដូចជាវាមានប្លុកដាក់ hard disk ដែរប៉ុន្តែនៅខាងក្រោមនេះអញ្ចឹងយើងត្រូវបើកខេនឹងនៅខាងក្រោមនឹងទៀតអញ្ចឹងយើងត្រូវបើកប្រអប់ខាងក្រោមនឹងចេញមកទៀតឈប់ញុំមកប្លុកបើកសិនដូចជាប្លុកបើកវាដូចជានៅខាងក្រោយដូចជានៅខាងក្រោយនេះទេប្លុកបើកខេ NCHT ហ្នឹងណានេះចឹងយើងត្រូវដកស្ទះខាងក្រោយនេះចេញទៀតយើងត្រូវដកស្ទះកុងទ័រខាងក្រោយនឹងចេញយើងត្រូវមួខ្ចៅចោចេញហើយខ្ចៅក្រោមនេះមួយទៀតខ្ចៅទាំងអស់វាពីរអូខេដកចេញបានហើយអីយ៉ានេះស្ទះកុងទ័រខាងក្រោយនេះឃើញហ៎គឺប្រឡោះឡៃដាក់ hard disk ពួកខេះនេះគឺដាក់ hard disk បាន2គ្រាប់ហើយនឹង SSD គឺយើងអាចដាក់បានខាងក្រោមនេះមួយគ្រាប់ខាងមុខ2គ្រាប់ហើយនឹងខាងក្រោយឡៃចាប់ជាងនេះទៀតចឹងខ្ញុំគិតថាកុងទ័រយើងពីបៀលធម្មតាយើងដាក់ត្រឹម hard disk 4T មួយគ្រាប់បានហើយហើយនឹងយើងដាក់ SSD យើងដាក់ថែមខ្ញុំមើលសិនតើមាន SSD ទេដូចជាអូខេដូចជាអត់មាន SSD ទេវាមានតែ hard disk ចឹងយើងអាចប្រើ hard disk សុទ្ធក៏បានដែរចឹងយើងប្រើ hard disk យើងដាក់ 4T 2 គ្រាប់ទៅនេះអូខេជុំយើងដាក់ select ចូលសិនអូខេចឹងយើងដាក់ 4T 2 គ្រាប់នេះគឺយើងអាច red 0បាន red 0ហ្នឹងបានន័យថាកុងទ័រយើងបើសិនជាកុងទ័រយើង hard disk ហ្នឹងវា speed 100 មេចឹងយើង red 0ហ្នឹងបានន័យថា double speed នៃកុងទ័រ hard disk យើងគឺអាចបាន200មេគុណចូលគ្នាចឹងយើង install hard disk ហើយ power supply យើង install ហើយ VGA យទៅយើង install ឲ្យអស់ហើយ RAM ឲ្យអស់ហ្នឹងមើលសិនតើរបស់ណាខ្វះដែលថាយើងត្រូវ install ថែមទៀតដូចជាអត់មានទេ memory motherboard storage power supply cooling PC pad អានេះគឺរបស់ដែលថាយើងត្រូវដាក់ចូលវិញឃើញតែយើងដកចេញមុនហ្នឹងនេះគឺគេទុកនៅក្នុងនេះឃើញចឹ
ឹងមុននឹងដាក់ផ្ទាំងក្រោយនេះចូលវិញយើងត្រូវ connect នៅ cable វាសិនជើងយើងចាប់ cable សិនជាមួយនឹង cable SATA អូខេនេះ power supply នេះអូខេយើងត្រូវចាប់សិនបន្ទាប់មកអានេះ cable SATA នេះគឺយើងត្រូវចាប់មួយ SATA ខាងក្រោមនេះឃើញទេគឺ SATA នេះគឺ SATA 6ចុចយើងត្រូវចាប់ឲ្យត្រូវតែយើងចាប់ខុសពេលខ្លះ speed អត់គ្រប់អូខេយើងត្រូវចាប់ហើយអញ្ចឹង hard disk យើង install ហើយអី 100% complete អីអញ្ចឹងបន្ទាប់មកទៀតយើងត្រូវ install នៅភ្លើងសម្រាប់ដាក់នៅ VGA ថែមទៀតព្រោះ VGA នេះគឺវាត្រូវការ power 8 pin ទៀតឃើញហើយនេះយើងដាក់ចូលទៀត8 pin អូខេត្រូវហើយអីណាបន្តមកទៀតគឺកន្លែងនេះគឺ power សម្រាប់មួយ motherboard សម្រាប់ផ្គត់ផ្គង់ភ្លើងឲ្យ motherboard ណាអញ្ចឹងយើងត្រូវចាប់ថែមទៀតនេះផ្លឹបអីយ៉ាហើយនឹងចុងក្រោយគឺ24 pin អានេះគឺ pin សម្រាប់គ្រប់គ្រងភ្លើងឲ្យ CPU ឲ្យ RAM ឲ្យអីទាំងអស់ហ្នឹងគឺនៅមួយអាហ្នឹងហើយចឹងយើងចាប់មួយទៀតដែលវានៅខាងក្រោមនេះដែរនេះគ្រប់ហើយយើងមើលតទៀតសិនអូនៅសល់ចន្លោះខ្សែមួយទៀតនេះអានេះគឺដូចនេះគឺដូច connect ជាមួយនឹង cache ព្រោះថា cache យើងតែងតែមានដូច dot USB ដូចជួយដោតបើកភ្លើងចឹងអានេះដូចសម្រាប់តមួយ cache នេះឃើញហ្នឹងគឺមួយ cache យើងដាក់ពឹបទៅអានេះគឺដូច USB ក្រោយខ្ញុំមិនទាន់ connect ទេយើង connect ឲ្យខាងក្នុងឲ្យអស់សិនណាហើយបន្ទាប់មកទៀតគឺចង្ហាព្រោះថាចង្ហាវាតែតែមានដូច4 pin សម្រាប់ដោតមួយ motherboard ចឹងយើងត្រូវដោតឲ្យត្រូវគឺអានេះគឺនៅខាងក្រោមហើយយើងមើលសិនអូខេយើងដូចជាមានឡាយដោតចង្ហាដូចជាវ៉ាវយើងភ្លេចគិតថាខេយើងនេះដោតចង្ហាតា2អូខេអត់អីទេអូដូចជាមានច្រើនណាស់ដែរជប់ដូចជាមានច្រើននេះគឺអាចដោតនៅខាងក្រោមបានមិនតែដោតខាងក្រោមដូចជាអត់អីខ្ញុំគិតថាអត់អីទេហើយនៅអូដូចជាគ្រប់ដែរនេះមែនមាន2ដែរមានច្រើនមកគេព្រោះថាចង្ហា CPU នេះគឺយើងដោតទៅកន្លែងគ្រប់គ្រងកម្ដៅដែល CPU ឡៃក្រមនេះត្រូវអញ្ចឹងឡៃខ្វះវាខ្សែវាខ្វះតិចដោយសារ board យើងប្រព័ន្ធរៀបចំភ្លើងអត់ត្រូវអាចនិយាយបានថាវា board លក្ខណៈធម្មមីឌាវាមានសេរីពួកថ្លៃថ្លៃសេរីពួក3-400 board នេះធំតម្លៃ200ជាង100ជាងឯតិចតួចអញ្ចឹងមិនថាយើងចង់បាន function ច្រើនតើយើងទិញ board ថ្លៃថ្លៃអញ្ចឹងអានេះដូចជាអូដូចជាកន្លែងដាក់នៅចង្ហាវិញដូចជាអស់ហើយចឹងខ្ញុំគិតថាយើងបាច់ដាក់ចង្ហាខាងលើទេព្រោះថាខេះយើងនេះខ្ញុំភ្លេចមើលថាកន្លែងដោតចង្ហាយើងគឺមានតើដូចជាតា3ទេចឹងមិនថាមុននឹងរៀបកុំព្យូទ័រយើងត្រូវមើលដែរតើម៉ាដបតឹងមានកន្លែងដោតចង្ហាប៉ុន្មានបើមិនជាអត់មានគ្រប់ទេយើងរកមើលថែមតើមានគេលក់នៅសម្រាប់បែកនៅចង្ហាឡតព្រោះជាទូទៅគេមានដុំបែកចង្ហាមួយហើយដុំបែកចង្ហាដុំនឹងមួយអាចដោតបានចង្ហា10ប៉ុន្តែនៅក្នុងនេះដូចជាអត់មានថែមទេបើតាមខ្ញុំមើលទៅដូចជាមានដុំបែកចង្ហាឡើងទេវាមានតែ cooling ធម្មតាឃើញទេអញ្ចឹងបើជាទូទៅទោះបីយើងទិញម៉ាដបដែលថាវាមានកន្លែងដោតចង្ហាតិចក៏ដោយក៏យើងអាចទិញនៅធូក្រៅដូចជាដុំសម្រាប់តមបែកចង្ហាឡើងបានដែរប៉ុន្តែក្នុងនេះគឺវាអត់មានអញ្ចឹងយើងប្រើអត់មានអញ្ចឹងយើងទៅតាមកលៈទេសៈគឺយើងរីមូវនៅចង្ហាលើចោលមួយហើយយើងត្រូវរីមូវចង្ហាអូចង្ហាក្រោមនេះយើងដោតបានមួយអញ្ចឹងចង្ហាលើនេះខ្ញុំគិតថាយើងបាច់ដាក់យើងដាក់តែក្រោយនេះមួយបានហើយអូខេអញ្ចឹងខេបលយើងខ្ញុំគិតថាយើងដូចជាអូយើងដាក់ខេបលខាងក្រោយនេះហើយនេះអញ្ចឹងយើងដោតនៅដូច power supply ហើយហើយនឹងដូច USB ដូច USB នេះវាអាចដូច USB សម្រាប់ microphone ដូច USB សម្រាប់ mouse សម្រាប់ keyboard សម្រាប់កាសវាមានច្រើនហើយអានេះគឺដូច VGA ឃើញទេដូច HDMI ចឹងយើងដាក់ឲ្យត្រូវ HDMI បើមិនជាដូចវា DVI ឬក៏ VGA ឬក៏ដូច AAC ចឹងយើងអាចត្រូវដាក់តាមនឹងឲ្យវាតាមត្រូវដូចប្រភេទរបស់វាចឹងយើងដាក់ដូចហើយខាងក្រោយក៏យើងភ្ជាប់ខ្សែហើយអស់ដែរអញ្ចឹងខ្ញុំគិតថាខេសយើងដូចជា complete ទេនេះអញ្ចឹងដល់វគ្គដែលថាយើងត្រូវ install PC part របស់យើងវិញគឺយើងត្រូវ install នៅទាំងបិទ VGA យ៉ាងណៃនេះគឺយើងបិទវិញហើយបន្ទាប់មកយើងមើលខ្សែចិត្តអូខេបន្ទាប់មកទៀតយើងត្រូវបិទនៅ panel ខាងក្រោយពួកខាងក្រោយយើងរៀបហើយអញ្ចឹងខ្ញុំគិតថាយើងបិទទៅដូចជាមានអីដែលថាយើងត្រូវរៀបខ្សែព្រោះថាខ្សែ counter នេះបើជាទូទៅយើងត្រូវអាចនិយាយថា cable management បានតែយើងរៀបខ្សែនៅខាងក្នុង counter ហ្នឹងឲ្យស្អាតប៉ុន្តែនេះដូចជាខ្សែវាស្អាតស្រាប់ហើយយើងបាច់រៀបថែមទៀតទេអីយ៉ាយើងមួខ្ចៅចូលអូខេចឹងបន្តមកទៀតគឺយើងដាក់នៅ dust filter អាចនិយាយបានថាសម្រាប់ទប់ដីគឺដាក់នៅខាងមុខពេលយើងដាក់ហ្នឹងហើយគឺយើងដាក់នៅផ្ទាំងបិទចិត្តមកតង់ទៀតអីយ៉ាពូជីទូទៅផ្ទាំងនេះគឺវាមានដាក់ខ្ចៅអីវាប្រើជ័រដើម្បីជាកលឹះឯងខ្ចៅផ្ទាំងអស់ហ្នឹង
បន្ទាប់មកទៀតដូចជាអស់ហើយអូនៅ PC PSU មកហ្នឹងគឺ power supply ហៀប mount power supply យើងត្រូវដាក់ចូលថែមទៀតនេះហៀបបិទ power supply បិទអញ្ចឹងទៀតគឺវាអាចឲ្យលងបានអូខេយើងមួកចៅ power supply អានេះមួកចៅហ្នឹងគឺចាប់មួយដែកហ្នឹងទៅពេលចាប់មួយដែកហ្នឹងហើយយកដែកក្រៅហ្នឹងគឺចាប់មួយខែឃើញគឺចៅទាំងអស់គឺ8ប៉ុន្តែខែខ្លះគឺយើងចាប់ direct ហ្មងបាច់ប្រើដែកក្រៅទេអញ្ចឹងអូខេខ្ញុំគិតថាខេងវាជា complete ហើយនៅផ្ទាំង side panel នេះមួយទៀតភ្លឹបអីយ៉ាកប់សេរីហ្មងនេះមួកចៅចូលមួកចៅនេះចូលមួយទៀតដូចជាហើយអស់ហើយអញ្ចឹងយើងខ្ញុំគិតថាដូចជាពោលថានេះគឺសល់ PCI cover នេះដូចថាយើងដាក់ VGA យើងដក slot វា2ចេញគឺសល់អាហ្នឹងឯងគឺយើងអាចយកទៅទុកនៅក្នុងកន្លែងណាមួយទៅក៏បានដែរអញ្ចឹងអូខេចូលដល់ថាវគ្គយើងត្រូវប៊ូតកុំព្យូទ័រយើង install window អញ្ចឹង install window យើងត្រូវ install តាម USB drive ឬយើងអាច install តាម disk ក៏បានដែរអញ្ចឹងអូខេករណីនេះគឺខ្ញុំ install តាម USB តាម flash drive គឺយើង boot window អីយ៉ាចឹងយើងដាក់ USB ចូលហើយតែខ្ញុំមិនដឹងថា Windows 7 Windows XP Windows 10ឬក៏ Windows Server ឬក៏ Windows អីគេទេចឹងយើងប្រួរទាំងអស់គ្នាអីយ៉ាអូអ៊ីកុំព្យូទ័រភ្លឺនេះចឹងយើងទៅមើលកុំព្យូទ័រយើងសិនចឹងយើងត្រូវ install Windows តែ Windows នេះដូចជាអូ Windows នេះដូចជា install auto នេះអូខេ add program យើងអាច install program អីក៏បានដែរឃើញហើយវាមាន program add remove តែក្នុង USB នេះដូចជាអត់មានអីទាំងអស់នៅក្នុង USB នេះជាទូទៅUSB មុននឹង boot window បានយល់ថាតែយើងយក window ទៅ boot ចូលក្នុង USB នេះសិនប៉ុន្តែនៅក្នុងករណីនេះគឺវាអត់មាន window ទេឃើញហើយដូចជាអត់ហ្មងជាងយើងអាច shut down computer យើងវិញបានអញ្ចឹងខ្ញុំគិតថា computer យើងនេះគឺវា complete ហើយនៅតែ install window ទេប៉ុន្តែដោយសារយើងអត់មាន window អញ្ចឹងមិនយើងឲ្យ install បានអញ្ចឹងអាចនិយាយបានថាស្អាតមែនទេនេះបើសិនជា computer ខ្ញុំខាងក្រៅវិញគឺខ្ញុំនឹងបាញ់ពណ៌កន្លែងក្រហមក្រហមនេះគឺយើងបាញ់ពណ៌សទៀតយើងមើលមើលគឺគេអាច start computer ប៉ុណ្ណឹងប៉ុន្តែ computer នេះបើសិនជារៀបនៅខាងក្រៅតម្លៃវាប្រហែលជាចូលខ្ទង់1100ទៅ1300ហ្នឹងតាមការគិតរបស់ខ្ញុំហើយជាចន្លោះប៉ុណ្ណឹងប៉ុន្តែវាអាចតិចជាងហ្នឹងអាចលើនេះហ្នឹងតាមទីសាឡើងចុះប៉ុន្តែក្នុងចន្លោះហ្នឹងជាទូទៅចាំអូខេអរគុណចំពោះការតាមដានអ្នកនរគ្នាអញ្ចឹងថ្ងៃនេះគឺយើងរៀនវា PC មួយបាន complete អញ្ចឹងបើសិនជាអ្នកនរគ្នាចូលចិត្តការរៀបម៉ាស៊ីននេះគឺខ្ញុំអាចធ្វើតទៀតបានគឺការរៀបម៉ាស៊ីននេះគឺវាមាន color ដែលយើងអាចលេងនៅធ្វើជាអ្នករៀបម៉ាស៊ីនហ្មងគឺយើងអាចទៅរៀបម៉ាស៊ីន computer ឲ្យគេយើងអាចរៀប software ឲ្យគេយើងអាចmaintenance computer គេគឺវាមាន color អាចនិយាយថាលេងលក្ខណៈ story mode វាមិនមែន story mode អាចនិយាយថាវាមាន mission ឲ្យយើងធ្វើចុះអូខេអរគុណចំពោះការតាមដាននេះបើសិនជាចូលចិត្តការរៀបម៉ាស៊ីននេះ complete comment និង like នៅក្នុង comment ខាងក្រោមមកចុះអូខេជួបគ្នាវីដេអូក្រោយទៀត bye bye